មហាសង្ក្រាន្តឆ្នាំកុលអឯកសារពុទ្ធសករាជ2563គ្រិស្តសករាជ2019មហាសករាជ1941ចលសករាជ1381ព្រះពុទ្ធសករាជព្រះសាសនាអតិកតាកន្លងទៅហើយបាន2562ត្រឹមថ្ងៃសៅរ៍15កើតខែពិសាខឆ្នាំចសម្រិទ្ធស័កលុះដល់ថ្ងៃ1រោចខែពិសាខឆ្នាំកុលឯកស័កតទៅចូលពុទ្ធសករាជ2563និងគណនីឆ្នាំកុលសង្ក្រាន្តឆ្នាំនេះនឹងចូលមកដល់ថ្ងៃអាទិត្យ10កើតខែចែកត្រូវនឹងថ្ងៃទី14ខែមេសាគ្រិស្តសករាជ2019វេលាម៉ោង15និង12នាទីរសៀលទេពធីតាដែលនឹងយាងចុះមកបន្តវេនរក្សាមនុស្សលោកនៅក្នុងឆ្នាំនេះគឺព្រះនាមធុងសៈទេវីបុត្រីទី1នៃកបិលមហាព្រហ្មតំណាងឲ្យថ្ងៃអាទិត្យព្រះនាងសិតផ្កាទទឹមនៅព្រះកាអភិរណៈបទុមរិយផស្សហាឧត្តមពរផ្លៃលវីហើយនៅខាងព្រះហស្តស្ដាំប្រដាប់ដៃកងចាក់ព្រះហស្តឆ្វេងប្រដាប់ដៃខ្ចងសង្ឃទ្រង់សម្ដែងកិរិយាសប្បាយចិត្តនិងមានជៀនជំនីជាសត្វគ្រុឌទ្រង់មានព្រះអង្គពស្ត្រាពណ៌ក្រហមថ្ងៃទី1ជាថ្ងៃវរៈមហាសង្ក្រាន្តថ្ងៃអាទិត្យ10កើតខែចែកឆ្នាំកុលត្រូវនឹងថ្ងៃទី14ខែមេសាគ្រិស្តសករាជ2019វេលាម៉ោង15និង12នាទីរសៀលជាថ្ងៃចូលឆ្នាំកុលឯកស័កថ្ងៃទី2ជាថ្ងៃវរៈវណ្ណបុត្រថ្ងៃច័ន្ទ11កើតខែចែកឆ្នាំកុលត្រូវនឹងថ្ងៃទី15ខែមេសាគ្រិស្តសករាជ2019ថ្ងៃទី3ជាថ្ងៃវរៈឡើងស័កថ្ងៃអង្គារ12កើតខែចែកឆ្នាំកុលត្រូវនឹងថ្ងៃទី16ខែមេសាគ្រិស្តសករាជ2019វេលាម៉ោង19និង12នាទីជាថ្ងៃគម្រប់សង្ក្រាន្ត3ថ្ងៃចំពោះរដាប់ទទួលទេវតាតាមទំនៀមទម្លាប់ពីបុរាណរៀងមកត្រូវរៀបរៀងទេវតានៅខាងមុខផ្ទះមួយសម្រាប់តាំងគ្រឿងពលិកាផ្សេងផ្សេងក្រាលសម្ពុតពសបៃសី9ថ្នាក់1គូបៃសី7ថ្នាក់1គូបៃសី5ថ្នាក់1គូបៃសី3ថ្នាក់1គូបៃសីបច្ឆា1គូស្លាធម៌1គូទឹកអប់1គូទៀន5ធូប5លៀច5ផ្កា5ដាក់លើជើងពានចែកនួនចែកណាំវ៉ា1គូផ្លែឈើ11មុខ5មុខឬ3មុខដងឡើង1គូទឹកស្អាត2កែវចម្ពោះបាយសី9ថ្នាក់7ថ្នាក់ជាទំនៀមមានចែងក្នុងសិភៅព្រះរាជពិធីទ្វាទសមាសនិងមានអនុវត្តនៅព្រះបរមរាជវាំងតែចម្ពោះប្រជារាស្ត្រគួរធ្វើត្រឹម5ថ្នាក់ចុះមកឬរៀបត្រឹមគ្រឿងសក្ការបូជាដែលមានទៀន5ធូប5ស្លាធរកូនចេកក៏ល្មមគួរសំដែរចម្ពោះផ្លែឈើសម្រាប់ប្រជារាស្ត្រគួររៀបឲ្យបានត្រឹម3មុខឬ5មុខទៅតាមធនធានរបស់ខ្លួនគ្រប់ដងវាយទាំងអស់ត្រូវដាក់ផ្កាមលិភួងពីលើគ្រប់ដងវាយនិងនៅលើបាយសីត្រូវដោតទៀនហើយដុតបំភ្លឺនៅវេលាម៉ោងទេវតាចុះមកត្រូវជួបជុំក្រុមគ្រួសារដើម្បីថ្វាយបង្គំប
្រះនមស្ការព្រះរតនត្រ័យសមាទានសិលហើយតាំងចិត្តឲ្យបានស្អាតបរិសុទ្ធជ្រះស្រឡះនិងមន្ទិលទាំងពួងដំកល់ចិត្តរំពឹងគិតទៅលើព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកលុះចប់ពិធីទទួលទេវតា